OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំណភាពការពិព្រឹកមិញនេះផងដែរគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom PLC ដែលមានលោកហៀងរតនាគឺជាតំណាងនៅក្នុងកម្មវិធីចែកម៉ាស់និងអាល់កុលជាច្រើនពាន់ម៉ាស់និងជាច្រើនលីត្រផងដែរទៅដល់កងកម្លាំងនគរបាលជាតិដែលនៅក្នុងនោះលោកហៀងរតនាបានមានវត្តមានប្រគល់ជូននៅម៉ាស់ហើយនឹងទឹកអល់កុលនិងថវិកាមួយចំនួនផងដែរទៅដល់នាយកដ្ឋានព្រហ្មទណ្ឌនៃស្នងការដ្ឋាននគរបាលព្រមទាំងមន្ទីរប្រឆាំងគ្រឿងញៀនហើយនឹងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញផងដែរបាទដែលវត្តមានដ៏ខ្ពង់ខ្ពស់របស់គណៈអធិបតីនឹងជាតំណាងដែលបានទទួលនៅអំណោយសប្បុរសធម៌ពីលោកហៀងរតនាក្នុងនាមតំណាងឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom PLC ដែលនៅនាយកដ្ឋានព្រហ្មទណ្ឌនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញគឺមានអវរៈសេនីយ៍ឯកមុំជេកដែលជាតំណាងដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមសេនីយ៍ឯកម៉ាក់ជីតូដែលជាប្រធាននាយកដ្ឋានព្រហ្មទណ្ឌនៃស្នងការដ្ឋាននគរបាលជាតិដែលបានទទួលនៅអំណោយសប្បុរសធម៌ដ៏ឧត្តមឧត្តមរបស់លោកហៀងរតនាដែលតំណាងនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះផងដែរទី2គឺបាទនៅឯមន្ទីរប្រឆាំងគ្រឿងញៀនបាទនៅឯមន្ទីរប្រឆាំងគ្រឿងញៀនគឺបាទមានវត្តមានរបស់ឯកឧត្តមសេនីយ៍ឯកលឹកវណ្ណៈដែលបានទទួលនៅអំណោយជាមកហើយនឹងទឹកអកលព្រមទាំងថវិកាមួយចំនួនផងដែរដែលឯកឧត្តមសេនីយ៍ឯកលឹកវណ្ណៈលោកគឺជានាយកមន្ទីរប្រឆាំងគ្រឿងញៀនហើយនៅឯគោលដៅទី3ដែលមានការចែកនៅម៉ាស់និងទឹកអកលព្រមទាំងថវិកាមួយចំនួនផងដែរទៅដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលការពិព្រឹកមិញនេះគឺមានវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមសេនីយ៍ឯកសថេតដែលជាអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញលោកទទួលដោយផ្ទាល់ផងដែរបាទនៅក្នុងព្រឹត្តិការណ៍នៃការធ្វើសកម្មភាពមនុស្សធម៌ដ៏ល្អប្រពៃនេះក្រុមការងារ TNM បានតាមផ្ដិតយកនូវទិដ្ឋភាពទាំងស្រុងនៃការចូលរួមចំណែករបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom PLC នឹងតាមរយៈលោកហៀងរតនាដែលបានធ្វើជាសកម្មភាពមនុស្សធម៌ដោយផ្ដល់ជូននៅម៉ាស់និងអកលព្រមទាំងថវិកាមួយចំនួនជាការរួមចំណែកក្នុងការការពារទប់ស្កាត់និងបង្ការនៅការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រជាណាចក្រកម្ពុជាសូមស្ដាប់នៅអ្វីដែលជាការលើកឡើងរបស់សម្ដេចតេជោតាក់ទងទៅនឹងការអំពាវនាវជូនដល់ប្រជាពលរដ្ឋទាំងអស់ចូលរួមទប់ស្កាត់នៅជំងឺ COVID-19 និងការរួមចំណែករបស់បុគ្គលម្នាក់ម្នាក់គ្រួសារនីមួយៗក៏ដូចជាសហគមន៍ទាំងមូលដើម្បីធ្វើឲ្យប្រទេសកម្ពុជាយើងអាចជៀសផុតពីការរីករាលដាលនៃជំងឺ COVID-19 ដ៏កាចសាហាវនេះនិងកិច្ចសម្ភារដែល TNM បានផ្ដោតជាសំខាន់ទៅលើអ្វីដែលជាការចូលរួមរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom PLC និងការថ្លែងនូវអំណរគុណរបស់ភ្ញៀវបាទរបស់ក្រុមកងកម្លាំងសមត្ថកិច្ចនគរបាលទាំងអស់ផងដែរខ្ញុំសូមអំពាវនាវសម្រាប់ប្រជាពលរដ្ឋរបស់យើងត្រូវចូលរួមទប់ស្កាត់ជំងឺរីករាលដាលការឆ្លងនៃជំងឺរីករាលដាល COVID-19 នេះតាមរយៈនៃសកម្មភាពផ្ដើមចេញពីមនុស្សម្នាក់ម្នាក់គ្រួសារនីមួយនីមួយភូមិនីមួយនីមួយដើម្បីធ្វើអនាម័យដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនយើងក្រុមគ្រួសាររបស់យើងនឹងសម្រាប់សាគមរបស់យើងក៏ដូចជាជាតិយើងទាំងមូលថ្ងៃនេះខ្ញុំបាននាំពុំនាំទៅអកលបាទអកលនេះអកលពេទ្យមកអកលបរិសុទ្ធបានចំនួន10ចំនួន3ការនេះបើសិនជាលាយយើងបានប្រហែលជា6ការដែរណាបងណាបាទយើងអាចប្រើប្រាស់នៅក្នុងក្រសួងយើងបានហើយតាមរយៈការតាមរយៈការដែរហើយពីមានការខ្វះខាតខ្ញុំនឹងជួយបន្ថែមទៀតបាទហើយនឹងមានម៉ាស់ចំនួន5000ម៉ាស់បាទហើយនឹងមានផលិតការតខ្លួនរបស់ខ្ញុំនេះបាទ
ជូនទៅខាងបងបាទបាទទាំងម៉ាស់ទាំងអីហ្នឹងបាទណាបាទជូនយុវថាហ្នឹងបងណាបាទហើយអំណោយថ្ងៃនេះដែរផងដែរគឺខ្ញុំពំនាំមកពី Micro Finance Atom 1តែជា Micro Finance ដំបងគេបំផុតហើយតូចជាងគេបំផុតបាទហើយគាត់មានទឹកចិត្តគាត់គោរពតាមការណែនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទដែលគាត់បានណែនាំឲ្យ Micro Finance ក៏ដូចជាធនាគារផ្សេងៗចូលរួមជួយប្រជាពលរដ្ឋយើងជាប្រជាខ្មែរយើងក្នុងការពន្យារពេលនៃការបង់ប្រាក់នៅក្នុងគោលការណ៍ជួយប្រជាពលរដ្ឋខ្មែរយើងបច្ចុប្បន្នកំពុងតែជួបនឹងបញ្ហាសេដ្ឋកិច្ចហើយក៏ដូចជាអាមេរ៉ុក COVID-19 ហ្នឹងវាមកយាយីឈ្នានេះធ្វើបាបប្រជាពលរដ្ឋខ្មែរយើងរហូតដល់ប្រជាពលរដ្ឋលើភពលោកទាំងអស់គឺទទួលរងគ្រោះដោយសារតែអា COVID-19 នេះបាទដូច្នេះផងដែរក្នុងនាមខ្ញុំជាមនុស្សសាធារណៈបាទក៏សូមលំអរកាយសូមគោរពទៅដល់បងប្អូនទស្សនិកជនបងប្អូនប្រជាពលរដ្ឋខ្មែរក្នុងក្រៅប្រទេសយើងចាប់ផ្ដើមពី1រហូតទៅដល់100ដើម្បីចូលរួមចំណែកជួយកសាងការពារប្រជាពលរដ្ឋខ្មែរយើងបាទអាយុជីវិតខ្មែរយើងទាំងអស់គ្នាក៏ដូចជាអាយុជីវិតបងប្អូនប្រជាពលរដ្ឋទូទាំងពិភពលោកផងដែរខ្ញុំតំណាងឲ្យនៅ Micro Finance Atom 1បានផ្ញើបាទនៅសម្ភារៈមួយចំនួនដើម្បីយកមកចូលរួមនៅក្នុងក្រសួងមហាផ្ទៃនៅនាយកដ្ឋានប្រមន្ទនេះដើម្បីជារបស់ប្រើប្រាស់ទប់ស្កាត់ COVID-19 បាទហើយពិសេសជាងគេសុកឲ្យបងបងប៉ូលីសបាទបងបងប៉ូលីសបាទហើយលោកប្រធាននាយកដ្ឋានក៏សូមបងទាំងអស់ក៏សូមកុំភ្លេចប្រើម៉ាស់បងបងសមត្ថកិច្ចជាគំរូគំរូរបស់វិជីវរដ្ឋបងណាចឹងបងសូមចែកមួយមួយជូនបងបងបាទអញ្ជើញអញ្ជើញពាក់បងណាបាទបាទបាទអញ្ជើញអញ្ចឹងយើងចាប់ផ្ដើមឡើយគឺពីសមត្ថកិច្ចទៅមុនហើយណាបងណាបាទសូមអញ្ជើញមកព្រោះថ្នាក់ដឹកនាំគាត់មើលដែរបងណាបាទបាទអញ្ជើញអញ្ជើញអញ្ចឹងខ្ញុំជម្រាបថាកើតឡើងអំពីបងប្អូនទាំងអស់គ្នាបាទគឺសមត្ថកិច្ចយើងតែម្ដងបងណាដើម្បីឲ្យរៀសគោរពនឹងដើរតាមបងបងណាបងណាបាទបាទអរគុណបាទក្នុងឱកាសនេះផងដែរខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់ប្រធានយុវធនព្រមទាំងក្រសួងមកផ្ទៃដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានព្រមទាំងខាង Micro Finance Atom ខ្ញុំដែលគាត់តែងតែមានចំហជួយដល់ស្ថាប័នរបស់រដ្ឋាភិបាលមានមនុស្សធម៌ជួយដល់ប្រជាពលរដ្ឋខ្មែរសុទ្ធសាធហើយឆ្លងប្រជាពលរដ្ឋខ្មែរសុទ្ធសាធចំពោះធនាគារហើយឬក៏ Micro Bank ដែលធំគាត់មិនទាន់មានចំហមិនមានន័យថាគាត់មិនមានទឹកចិត្តជួយទេគាត់នឹងមានប៉ុន្តែគាត់នឹងដើរតាមក្រោយបន្ទាប់ពីខ្ញុំទៅបាទហើយសប្បុរសជនដទៃទៀតមិនថាថ្នាក់ដឹកនាំដែលគាត់ជាប្រធានក្រុមហ៊ុនធំប្រធានធនាគារធំក៏ដូចជាអ្នកមានលុយច្រើនគាត់នឹងមកតាមក្រោយខ្ញុំតទៅទៀតខ្ញុំសង្ឃឹមថាយ៉ាងដូចនេះយើងធ្វើដើម្បីតែប្រជាពលរដ្ឋធ្វើដើម្បីតែប្រទេសខ្លួនឯងអញ្ចឹងយើងរួមគ្នាការពារCOVID-19កុំឲ្យឈានចូលទៅដល់ប្រទេសកម្ពុជាយើងឲ្យមានការស្លាប់ប្រជាពលរដ្ឋខ្មែរយើងអសោះពីព្រោះបច្ចុប្បន្នមិនមានអ្នកស្លាប់ទេអញ្ចឹងខ្ញុំសង្ឃឹមថាតទៅមុខទៀតនៅតែគ្មានអញ្ចឹងប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវផ្ដើមឡើងអំពីប៉ូលីសយើងតែម្ដងអញ្ចឹងបងបងប៉ូលីសល្អអញ្ចឹងប្រជាពលរដ្ឋល្អតាមបងបងអញ្ចឹងខ្ញុំសូមថ្លែងអរគុណដល់បងលោកធីបងណាដែលបានដំណើរការពិការតខ្លួននិងនាំយកនៅអកល90លីត្របាទម៉ាស់នេះចំនួន5000ម៉ាស់ដើម្បីយកមកចែកជូននៅខាងទីតាំងនេះដើម្បីប្រើប្រាស់ក្នុងខាងនេះទាំងមូលបាទក្នុងកម្លាំងនៃវិស័យរបស់ពលរដ្ឋនេះហើយសម្រាប់អកលហើយសម្រាប់ម៉ាស់នេះខ្ញុំប្រើប្រាស់នៅក្នុងអង្គភាពបាទបាទយើងទាំងមូលក៏តែទាំងអកលយើងនៅក្នុងវិស័យនេះមានលក្ខណៈជានេះមួយទាំងមូលយើងប្រើប្រាស់មានអធិគុណវិទ្យាមានវិស័យតែជាពិសេសមានរែងយុខាងសម្បត្តិអរុមនៃកម្មការគ្រប់លីរបស់ជាតិនេះយើងយកមកប្រើប្រាស់នឹងចូលតែមួយបាទបាទចូលចូល3នេះខ្ញុំបានអរិយឯកឧត្តមគាត់បានយកបတ်ច្រកអស់ហើយឲ្យយើងចូលតែមួយដើម្បីយកពីរបស់សុខភាពមូលអញ្ចឹងក៏យើងប្រើប្រាស់នឹងចូលនេះនិយាយថាយើងប្រើប្រាស់អាម៉ាគីនេះតម្ដងម៉ាគីទាំងមូលដើម្បីយកប្រើប្រាស់បាញ់នៃសម្រាប់នេះនោះតែជុំវិញរាងកាយអរិយកោបាជាក៏ដូចជាបុគ្គលិកដែលនឹងយុទ្ធសាស្ត្រចាក់ទុតិយភាពទាំងមូលនៅក្នុងអាគារនេះមានទាំងមូលហើយបន្ថែមទៅទៀតយើងសូមតែមកគុំដល់បងសាព័ត៌មានដែលបានចូលយកសាតែនឹងមុខភាពក៏ដូចជាយកប្រសាទនិងសកម្មភាពរបស់លោកជាងរដ្ឋាភិបាល
hai của bạn yêu cô sắp ra chân bây giờ mình biết bạn tôi được những điều gì quân mũi đỏ lõm á tầm ram cà phê khi người ta biết là bạn đi chuẩn bị công việc tập của mình hai người quật nhưng tập chất quật mũi lõm á đại quật cả ram của mình bom cũng năng của bạn chụp được nick của mình chụp được một toán nâng bom bom đây đây cây cây cà một mùa kia một trận mưa đại bom của một trái nick mà kẹt quân một cái gì mà xếp quật kẹt kẹt mũi như này học được quật là ថ្ងៃនេះខ្ញុំមកក្នុងគោលបំណងរបស់ខ្ញុំសំខាន់ជាងគេគឺខ្ញុំចាប់អារម្មណ៍ហើយខ្ញុំប្រឹងប្រែងធ្វើនៅអំពើល្អឲ្យបានច្រើនពីព្រោះវាជាការផ្លាស់ប្ដូរកាលពី22ឆ្នាំមុនមក2ឆ្នាំ2ខែនេះគឺខ្ញុំផ្លាស់ប្ដូរទៅជាមនុស្សម្នាក់ជួយសង្គមជួយប្រជាពលរដ្ឋដោយបេះដូងដោយឆន្ទៈព្រោះខ្ញុំស្រឡាញ់ប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាស្រឡាញ់ប្រទេសខ្មែរយើងពិសេសជាងគេខ្ញុំស្រឡាញ់ថ្នាក់ដឹកនាំនៃប្រមុខរដ្ឋាភិបាលយើងព្រមទាំងមន្ត្រីជាន់ខ្ពស់ទាំងអស់ដែលលោកតែងខិតខំប្រឹងប្រែងណាស់មកដល់ថ្ងៃនេះឥឡូវនេះដំណាក់កាលនេះគឺយើងលែងឆ្លោះគ្នាកើតហើយយើងលែងចំណែនគ្នាហើយយើងលែងជន់ប្រលិចគ្នាហើយអ្វីដែលយើងចាប់ផ្ដើមធ្វើនៅពេលនេះដោយប្រសាសន៍របស់ប្រមុខនៃរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានបញ្ជាក់ច្បាស់ណាស់ថាគោលដៅទី1និងការងារទី1របស់ប្រជាពលរដ្ឋខ្មែររបស់ប្រចាំស្រុកខ្មែរតែម្ដងការងារទី1គឺការចូលរួមកាត់បន្ថយនិងលុបបំបាត់ COVID-19 បាទមិនមែនជារឿងអីសំខាន់លើសពីនេះទេអញ្ចឹងយើងរួមគ្នាទាំងប្រជាជនទាំងសមាជិកទាំងអស់យើងរាប់ពីសមាជិកឡើងទៅហើយប្រជាពលរដ្ឋយើងសហការគ្នាយើងចេះស្រឡាញ់ខ្លួនឯងស្រឡាញ់គ្រួសារបានន័យថាយើងស្រឡាញ់ប្រទេសជាតិស្រឡាញ់ឋានៈដឹកនាំយើងស្រឡាញ់ប្រជាជនខ្មែរយើងតែម្ដងបាទដល់ជាស្ដេចរបស់តើថ្ងៃនេះតើបងបានយកអំណោយទាំងឯខ្លះតើបានយកចូលរួមជួយតាមប្រព័ន្ធហើយបងមាននឹងគោលការណ៍បានចាបន្តទៀតដើម្បីយកទៅចូលរួមជួយសកម្មភាពផ្សេងៗទៀតបាទអរគុណច្រើនសំណួរល្អដែរបាទអរគុណច្រើនបងខ្ញុំគិតថាការងារទាំងអស់នេះខ្ញុំចង់យើងຕົកពេលក្រោយដែលយើងសរុបការងារពីព្រោះខ្ញុំមានគម្រោងថានឹងត្រូវឧបត្ថម្ភអង្គចំនួនជាច្រើនតោនទៀតចូលស្ថាប័នដែលពាក់ព័ន្ធតទៅនឹងការចុះទៅចែកអំណោយទៅតាមតំបន់ឆ្ងាយឆ្ងាយដែលកំពុងតែជួបការលំបាកបច្ចុប្បន្នណាបាទហើយថ្ងៃនេះខ្ញុំនាំនៅមានអកលបាទមាន3កានមានម៉ាស់ចំនួន5000មកខាងលោកប្រធានយុគធានជុំតន់ហើយបន្តជានេះយើងនឹងចូលទៅខាងអគ្គវិជាការខាងគ្រឿងញៀនបាទយើងមានការឧបត្ថម្ភហើយនឹងយើងមានទៅខាងអគ្គវិជាការខាងយុធាបាទយើងនឹងឧបត្ថម្ភទៅខាងអគ្គនោះហើយបន្តទៀតយើងទៅស្នងការក្រុងអញ្ចឹងយើងមានការឧបត្ថម្ភច្រើនច្រើនទៅខាងស្ថាប័នសមត្ថកិច្ចយើងជាដំបងបាទហើយបន្តបន្តមកយើងនឹងមានការចែកអង្គចែកអីទៅតាមប្រជាពលរដ្ឋយើងដែលនៅតាមតំបន់ដែលមានជួបនឹងការខ្វះខាតណាបងបាទហើយដល់ឡាយទៅទៀតពីថ្ងៃនេះមកនេះទៅខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋយើងនឹងមានទឹកចិត្តមួយស្រឡាញ់ខ្មែរដូចគ្នាស្រឡាញ់ប្រជាពលរដ្ឋស្លូតត្រង់ចេះអនុគ្រោះចេះបើកផ្លូវសម្រាប់ឲ្យប្រជាពលរដ្ឋយើងរស់បាទហើយមានសេចក្តីសង្ឃឹមពិសេសជាងគេចង់ឲ្យបងប្អូនយើងដែលកំពុងតែមានបញ្ហាតាក់ទងនឹងផ្នែកធនាគារខ្ញុំសូមនិយាយមួយម៉ាត់ទៅចុះខ្ញុំចង់ឲ្យគាត់ទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋខ្ញុំដឹងថាបងប្អូនពិបាកនឹងសេដ្ឋកិច្ចប្អូនខ្ញុំដឹងច្បាស់ណាស់បាទហើយទន្ទឹមនឹងខ្ញុំចង់ជម្រាបថាខ្ញុំជឿថាបញ្ហាធនាគារវាជារឿងមួយប៉ុន្តែមិនសំខាន់ដូចកូវីដ19ទេបាទធនាគារខ្ញុំជឿថា3ខែ6ខែគេមិនអាចរឹបអូសផ្ទះបងប្អូនបានទេខ្ញុំជឿថាមិនអាចទេនីតិវិធីដើរគឺយូរណាស់អញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់មេត្តាយើងព្យាយាមម្ដងហើយម្ដងទៀតតែនិយាយជាមួយគេហៅថាមន្ត្រីរបស់អន្តរជាតិខាងធនាគារទូទៅគេនឹងលើកគេនឹងលើកលែងគេនឹងយកយល់ប្រជាពលរដ្ឋខ្មែរណាដំណាក់កាលនេះត្រូវតែមានការយកយល់លើកលែងខ្ញុំសង្ឃឹមថាខាងធនាគារក៏ដូចជាមីក្រូហ្វៃណាន់មេតាអធិស្ស្រ័យដល់ខ្ញុំខ្ញុំមកលើកដៃម្រាមដៃ10លំអរកាយសូមគោរពសូមឲ្យមន្ត្រីធនាគារទាំងអស់មេតាលើកលែងពន្យាពេលចំណែកណាមួយដែលអាចទៅបានបាទសម្រាប់ជួយដល់ប្រជាពលរដ្ឋដែលកំពុងជួបប្រសាបាទអរគុណបាទបច្ចុប្បន្ននេះយើងឃើញថាមិនទាន់មានធនាគារណាមួយដែលឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋខ្មែរយើងដែលកំពុងតែជួបនឹងឧបសគ្គយ៉ាងនេះទេខ្ញុំខ្លួនឯងនេះជាប្រជាពលរដ្ឋម្នាក់ខ្ញុំក៏មានការពិបាកដែរហើយអាណិតប្រជាជនខ្លាំងមែនទែនក្រណ្ដែខ្ញុំជាកូនប្រុសខ្ញុំមិនអាចចម្រក់ទឹកភ្នែកបានទេដោយសាររឿងនេះខ្ញុំមានចាត់ចែងចំណេញទ្រព្យសម្បត្តិដែលខ្ញុំមានយកមកប្រើដើម្បីជួយប្រជាពលរដ្ឋជួយសង្គមជួយរដ្ឋាភិបាលដែលខ្ញុំអាចមានអញ្ចឹងហើយក្នុងពេលនេះ microphone អាតូមខ្ញុំវាទូចពេកពាក្យថាអាតូមវាទូចណាស់អញ្ចឹងប៉ុន្តែចិត្តធំបាទព្យាយាមធ្វើយ៉ាងណាដើម្បីប្រជាជនព្យាយាមធ្វើយ៉ាងណាដើម្បីប្រទេសខ្មែរដើម្បីប្រជាជនខ្មែរដើម្បីប្រទេសកម្ពុជាបាទខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំអំពាវនាវឲ្យធនាគារទាំងអស់
ទាំងធនាគារឯកជនទាំងធនាគារម៉ៃក្រូទាំងបានន័យថាឯកជនទាំងធនាគារទាំងម៉ៃក្រូហ្វ្រាន់ទូទូទាំងអស់សូមមេត្តានាំគ្នាបំផុសបំផុលជួយប្រជាជនខ្មែរជួយប្រទេសកម្ពុជាជួយអ្នកដែលអតិថិជនដែលកំពុងមានឧបសគ្គយើងត្រូវធ្វើយ៉ាងណាទុកឲ្យប្រជាពលរដ្ឋយើងមានសេចក្តីសង្ឃឹមមានសេចក្តីក្លាហានហើយមានការខំប្រឹងប្រែងរកដើម្បីនឹងសងយើងថ្ងៃក្រោយវិញអលលោកស្រីនេះគឺជាសកម្មភាពរបស់លោកហៀងរតនាដែលជាតំណាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាតូម PLC ដែលលោកបានប្រគល់ម៉ាស់និងទឹកអកលព្រមទាំងថវិកាមួយចំនួនដើម្បីឧបត្ថម្ភទៅដល់យុគឋានព្រមទាំងនៃស្នងការនគរបាលហើយដែលមានលោកវរៈសនីឯកមុំចេកលោកបានមកទទួលដោយផ្ទាល់ដែលជាតំណាងដ៏ខ្ពង់ខ្ពស់របស់ឧត្តមសេនីយ៍ឯកងៃជូដែលជាប្រធាននាយកដ្ឋានប្រមទ័នហើយក្នុងនោះដែរលោកអគ្គនាយកក៏ដូចជាលោកហៀងរតនាក៏បានជួបសម្ដែងការគួសមបន្តិចជាមួយនឹងបាទឧត្តមសេនីយ៍ឯកងៃជូផងដែរបាទឃើញថាជាបឋមខ្ញុំបាទសៃមរាហើយជាមួយនឹងលោកកតុងក្រុមការងារទាំងអស់បានចូលជួបសម្ដែងការគួសមក៏ដូចជាលោកហៀងរតនាហើយក្នុងនោះក៏ឃើញថាការតតួរយៈអៃដមបាទផ្ទាល់ឃើញថាអ្វីដែលភាពកក់ក្ដៅអ្វីដែលភាពចេះជួយគ្នាទៅវិញទៅមកនៅពេលអ្វីដែលយើងត្រូវការអ្វីដែលប្រជាពលរដ្ឋអ្វីដែលសង្គមត្រូវការគឺជំនួយដល់ថ្លៃថ្លារបស់ហៀងរតនាក្នុងនោះអៃដមក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅផងដែរចំពោះលោកហៀងរតនាដែលជាតំណាងរបស់មីក្រូអាតូមបាទហើយក្នុងនោះក៏អៃដមបានចង្អុលបង្ហាញទៅដល់លោកមុំចេកធ្វើលិខិតថ្លែងអំណរគុណដល់លោកហៀងរតនាផងដែរហើយក្នុងនោះលោកកតុងខ្ញុំក៏បានចូលទៅក្នុងយុគឋានព្រំតនោះឃើញថាជួបមិត្តភ័ក្តិសំឡាញ់នៅធ្វើការនោះជាច្រើនដោយឃើញថាសប្បាយរីករាយគាត់ឃើញមុខគ្នាបែកគ្នាយូរឆ្នាំបាទហើយអ្វីដែលឃើញសកម្មភាពនៅក្នុងយុគឋានព្រំតនោះឃើញថាការពិនិត្យកម្ដៅការពិនិត្យសុខភាពការលាងដៃនឹងអកលនេះបាទស្របនឹងឱកាសដែលលោកហៀងរតនាយកអំណោយដូចជាអកលដូចជាមហហង្សថាបកម្មមួយចំនួនអ្វីដែលខ្ញុំបាទក្នុងនាមជានាយកគ្រប់គ្រងនៅក្នុងស្ថានីយ៍ទូរទស្សន៍អនឡាញ TNM ខ្ញុំសូមថ្លែងអំណរគុណជូនពរដល់លោកហៀងរតនាទទួលបានសុខភាពល្អបាទបាទក្នុងនោះដែរបើយើងក្រឡេកឃើញចំពោះសកម្មភាពរបស់មន្ត្រីរាជការដែលបម្រើការនៅឯកិច្ចស្នងការនគរបាលជាតិក៏ដូចជានៅឯក្រសួងមហាផ្ទៃទាំងមូលយើងឃើញថាមានការយកចិត្តទៅដាក់ខ្ពស់ចំពោះការប្រុងប្រយ័ត្នបង្ការទប់ស្កាត់ជំងឺ COVID-19 ដោយមន្ត្រីរាជការគ្រប់គ្នាគឺមានពាក់ម៉ាស់បាទការពារហើយមានការលាងនៅដៃដើម្បីសម្អាតកម្ចាត់មេរោគនេះផងដែរដែលនៅឯយុគឋានព្រំពទាននោះគឺមានការដាក់នៅឧបករណ៍មួយដែលភៀវក្តីមន្ត្រីបម្រើការនៅទីនោះក្តីគឺត្រូវតែដើរឆ្លងកាត់បាទឆ្លងកាត់របាំងមួយដែលមានថង់ផ្លាស្ទិកហើយនឹងមានការបាញ់អកលស្វ័យប្រវត្តិបាទទៅលើខ្លួនប្រាណរបស់មន្ត្រីឬក៏ភៀវដែលចេញចូលនៅទីនោះតែម្ដងហើយនឹងការលាងដៃក៏ដូចជាការបាញ់នៅឧបករណ៍វាស់កម្ដៅដោយយកចិត្តទុកដាក់បំផុតពីមន្ត្រីដែលប្រចាំការនៅឯច្រកចូលបាទនេះហើយគឺជាការរួមចំណែកក្នុងការទប់ស្កាត់បង្ការនៅការរីករាលដាលនៃជំងឺ COVID នៅក្នុងប្រជាជាតិកម្ពុជាក៏ដូចជានៅតាមស្ថាប័នអង្គភាពរបស់រាជរដ្ឋាភិបាលផងដែរបាទនៅក្នុងនោះដែរឃើញថាឧត្តមសេនីយ៍ឯកងែតជូបានអ្វីដែលឯកឧត្តមសប្បាយចិត្តគឺឃើញថាលោកហៀងរតនាដែលជាតំណាងមីក្រូអាតូមនេះបាទឃើញថាជាលើកទី1របស់នាយកដ្ឋានព្រំពាន់នេះដែលបានទទួលមីក្រូអាតូមដូចនេះហើយសង្ឃឹមថាសប្បុរសជននានាក៏ដូចជាស្ថាប័ននានាចូលរួមចំណែកការងារសង្គមទាំងអស់គ្នាបាទបាទបន្តដំណើរទៅឯមន្ទីរប្រឆាំងគ្រឿងញៀនវិញគឺយើងសង្កេតឃើញមានវត្តមានដ៏ខ្ពង់ខ្ពស់របស់ឧត្តមសេនីយ៍ឯកលក្ខវណ្ណៈបាទដែលជាតំណាងដ៏ខ្ពង់ខ្ពស់របស់ឧត្តមសេនីយ៍ឯកម៉ាក់ជីតូដែលជានាយកមន្ទីរប្រឆាំងគ្រឿងញៀនគឺឧត្តមសេនីយ៍ឯកលក្ខវណ្ណៈលោកបានចេញមកទទួលដោយផ្ទាល់
ហើយសូមស្ដាប់នៅអ្វីដែលជាការលើកឡើងរបស់លោកហៀងរតនាក៏ដូចជាឧត្តមសេនីយ៍ឯកលក្ខណៈទាំងស្រុងថ្ងៃនេះខ្ញុំបាទតំណាងឲ្យមីក្រូហ្វូនអាតូមជាធរមានកិត្តិយសបានមកជួបបានមកដល់មន្ទីរប្រឆាំងគ្រឿងញៀនតែម្ដងដើម្បីចែកជូននៅម៉ាស់បាទដើម្បីថែសាហើយសុវត្ថិភាពហើយនិងអនាម័យហើយការពារការកំចាត់នៅមេរោគទូវីត19នេះបាទហើយថ្ងៃខ្ញុំផងដែរមកមានខាងបងប្អូនទូទាស់បាទមានតាំងទី NM PNM ហើយនិងទូទាស់ជាតិកម្ពុជាតែបានសុំជួបបងដើម្បីបកគលទាំងម៉ាស់ចំនួន 5,000 ម៉ាស់ហើយនិងអកលសពចំនួន3កានហើយនិងថវិកាមួយចំនួនជូនទៅដល់ខាងមន្ទីរប្រចាំគ្រឿងញៀនពេលនេះផងដែរខ្ញុំចង់មានមតិថាសុំឲ្យខាងបងប្អូនប៉ូលីសបាទចាប់ពីខាងបងបងផ្លីទៅដើម្បីយើងចូលរួមកាត់បន្ថយអនាម័យការពារជំងឺរាតត្បាតឆ្លងកូវីដ19នេះផងដែរបាទអញ្ចឹងខាងបងផ្លីចាប់ផ្ដើមមុនគេបន្ទាប់មកវិជ្ជាជីវៈដើរតាមក្រោយទាំងអស់គ្នាផងដែរបងបាទអរគុណបាទបាទសូមថ្លែងអំណរគុណនៅចំពោះគ្រឹះស្ថានមីក្រូអរញ្ញវត្ថុអាតូមថៃភីពីថលបាទតែបានយកអរញ្ញវិជ្ជាជាមកណាហើយជាតលក៏ដូចជាថាវកាដើម្បីមកផ្ដល់ឲ្យមន្ទីរប្រឆាំងគ្រឿងញៀនដើម្បីការពារនិងទប់ស្កាត់កូវីដ19ដែលក្នុងស្ថានភាពកម្ពុជាបច្ចុប្បន្ននេះយើងកំពុងតែអនុវត្តតាមអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែនក៏ដូចជាអាយដាមនីអាដាមសណៃសន្តិមណ្ឌលនេសវឿនកិច្ចស្នងការនគរបាលជាតិដែលគាត់កំពុងតែយកចិត្តទុកដាក់ដល់កងកម្លាំងក៏ដូចជាប្រជាពលរដ្ឋយើងដើម្បីការពារកូវីដ-19បាទបាទសូមអរគុណច្រើនដល់លោកហៀងរតនាថាដែលបានផ្ដល់ជាសម្ភារៈនិងថវិកាដល់មន្ទីរឆាងគ្រឿងញៀនរបស់យើងខ្ញុំហើយខ្ញុំនឹងចាត់ចែងថានៅសម្ភារៈទាំងនេះដើម្បីដល់គ្រប់ការិយាល័យទាំង11ដើម្បីប្រើប្រាស់ណាជីបន្តទៅបាទអរគុណបាទអរគុណបាទនៅក្នុងឱកាសនេះផងដែរខ្ញុំមានចំណាប់អារម្មណ៍ជាងគេគឺនៅខាងប៉ូលីសបាទប៉ូលីសខ្ញុំឃើញមានការខ្វះខាតបន្តិចអធិស្ស្រ័យអញ្ចឹងខ្ញុំចង់ឲ្យខាងប៉ូលីសគាត់មានប្រាស្រមដៃបាទប្រើម៉ាស់ហើយក៏ដូចជាអកលឲ្យបានគ្រប់គ្រាន់អញ្ចឹងណាបងបាទហើយខ្ញុំមានចំហមួយក្នុងនេះខ្ញុំជាសប្បុរសជនម្នាក់ខ្ញុំទាមទារឲ្យខាងស្ថាប័នមន្ទីរប្រឆាំងគ្រឿងញៀនមេតាមានការសំណុំពរឬក៏ការខ្វះខាតអីអាចជម្រាបមកខាងខ្ញុំផ្ទាល់បាទខ្ញុំបាទផ្ទាល់ឈ្មោះហៀងរតនាខ្ញុំនឹងជួយអស់ពីសមត្ថភាពរបស់ខ្ញុំឲ្យតែតកតងនឹងជួយមនុស្សធម៌ឲ្យតែតកតងនឹងជួយប្រជាពលរដ្ឋហើយនឹងជួយប្រទេសរបស់ខ្ញុំជួយអ្នកក្រីក្រគឺខ្ញុំដាច់ខាតត្រូវតែនាំមុខគេជានិច្ចដោយដライរឿងនេះមួយអញ្ចឹងគឺធនីគារខ្ញុំទូចទេអាតូមបាទអាតូមទូចខ្ញុំផុតណាបងណាប៉ុន្តែបេះដូងខ្ញុំធំចិត្តខ្ញុំធំព្រោះខ្ញុំត្រូវផ្ដើមមុនគេដើម្បីឲ្យធនីគារនិងមីក្រូផ្សេងផ្សេងឯកជនផ្សេងផ្សេងគេចាប់ផ្ដើមជួយដូចខ្ញុំអញ្ចឹងបាទរួមចំណែកទាំងអស់គ្នាដើម្បីជួយប្រទេសប្រិមត្តជាទីមេត្រីបន្ទាប់ពីសកម្មភាពចែកម៉ាស់និងអកលព្រមទាំងថវិកាមួយចំនួននៅអង្គភាពទាំងពីរដែលមានយុគឋានប្រមតន់នៃស្នងការនគរបាលជាតិព្រមទាំងបន្ទីរប្រឆាំងនឹងគ្រឿងញៀននោះគឺលោកហៀងរតនាក៏បានបន្តដំណើរបាទទៅចែកម៉ាស់នៅអកលនឹងថវិកាមួយចំនួនទៀតផងដែរនៅឯស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលនៅទីនោះយើងឃើញមានវត្តមានដ៏ខ្ពង់ខ្ពស់របស់ឧត្តមសេនីយ៍ឯកសតថេតដែលជាអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញលោកចេញមកទទួលដោយផ្ទាល់តែម្ដងហើយក្នុងខ្លឹមសារនោះគឺលោកហៀងរតនាក៏ដូចជាអាដាមសេនីអៃសតេតគឺបានលើកឡើងនៅខ្លឹមសារទាំងស្រុងដូចតទៅចំណងរបស់មីក្រូហ្វូនអណតូបទទួលមួយអញ្ចឹងហើយមានអំណោយយកមកចែកជូនដល់ស្នងការមានម៉ាស់មានអកលបាទមានម៉ាស់មានអកលនឹងថាដូចការដើម្បីបាទចូលរួមចំណែកកាត់បន្ថយកូវីដ19បាទដែលវាកំពុងតែជិលជ្រែកបាយបាហាយ៉ាងខ្លាំងនៅលើពិភពលោកដូច្នេះហើយការកាត់បន្ថយនេះគឺចាប់ផ្ដើមឡើងដំបូងគឺពីប៉ូលីសទៅបងដើម្បីឲ្យវិជ្ជាពលរដ្ឋយើងគាត់គោរពបាទតាមប៉ូលីសប៉ុណ្ណាបងបាទបាទពីព្រោះខ្ញុំឃើញពេលខ្លះនៅតាមផ្លូវមានបងប្អូនចរាចរណ៍យើងមួយចំនួនគាត់អត់សូវបានចាប់អារម្មណ៍រឿងម៉ាស់ហ្នឹងណាបងបាទហើយ
ខ្ញុំនឹងរៀបចំជាកញ្ចប់អង្គក៏ដូចជាស្រោមដៃនៅមកពេលក្រោយជូនមកខាងសំការក្នុងបាទបាទក៏បានស្រោមដៃបាទស្រោមដៃបាទខ្ញុំនឹងយកស្រោមដៃមកពួកខ្ញុំកំងយូរអញ្ចឹងបងបាទបាទអញ្ចឹងជូនខាងបងបាទដើម្បីចូលរួមចំណាយជាមួយបងប្អូនពលិយើងចរាចរតាមផ្លូវហ្នឹងបងបាទអរគុណច្រើនបាទបាទបាទអញ្ចឹងក៏សូមថ្លែងអរគុណដែរចំពោះតំណាងក្រុមហ៊ុនអាតូមបាទបាទបានយកអកលនឹងបាទចែកជូនទៅដល់មន្ត្រីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅថ្ងៃនេះបាទពិតជាកាយវិការមួយដ៏ល្អចូលរួមចំណាយក្នុងការកាត់បន្ថយនឹងការឆ្លងនៅវីរុសCOVID-19 បាទបាទដូចយើងដឹងអស់គ្នាថាសភាពការគ្រប់ក្រសួងស្ថាប័នឬក៏មន្ត្រីរាជការវិជាបរដ្ឋបានយកចិត្តទុកដាក់ក្នុងការបង្ការទុកស្កាត់បាទហើយឧបករណ៍ទាំងនេះគឺជាវិធានការមួយមិនឲ្យមានការឆ្លងពីម្នាក់ទៅម្នាក់បានបាទហើយមួយផ្នែកទៀតការយល់ដឹងលក្ខណ្ឌនៃការឆ្លងរបស់មេរោគនោះគឺប្រជាពលរដ្ឋយើងបានយល់ដឹងហើយមន្ត្រីនគរបាលរបស់យើងក៏បានធ្វើការណែនាំទាំងខ្លួនឯងផងនិងទៅប្រជាពលរដ្ឋផងបាទបាទដែលមានសម្ភារៈទាំងនេះបាទហើយនឹងក្រុមហ៊ុនផ្សេងៗទៀតក៏ដូចជាសពរស់ផ្សេងៗទៀតដែលបានចែករំលែកព្រឹកមិញនេះមុននេះក៏មានមួយចំនួនដែរហើយបាទអបាទមានជែលមានម៉ាស់មានអីដូចនេះបាទបន្ថែមពីនោះទៀតគឺមានខាងបាទខាងអាតូនបាទបាទនេះជាកាយវិការមួយដ៏ល្អហើយសូមតាំងនាមឲ្យថ្នាក់ដឹកនាំស្រងការក៏ដូចជាគ្រូខ្ញុំផ្ទាល់សូមថ្លែងអរគុណចំពោះការចូលរួមចំណែកដ៏មានសារៈសំខាន់នេះបាទសូមអរគុណច្រើនចំពោះការចូលរួមបាទអរគុណអរគុណច្រើនបងបាទនៅក្នុងនេះដែរខ្ញុំគឺជា Micro Finance Atom ទទួលមួយពីអាតូមបងតូចណាស់មកនេះបងបាទតូចប៉ុន្តែជាដើមឡើយតាមអនុសាសន៍របស់សម្តេចអគ្គមហាសេនាបតីទទួលហ៊ុនសែនលោកបានផ្សព្វផ្សាយណែនាំទៅមន្ត្រីធនាគារក៏ដូចជា Micro ផ្សេងដើម្បីចូលរួមតាក់ទងនឹងសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋយើងដែលខ្វះខាតចំពោះការបងធនាគារហ្នឹងណាមកគឺផ្ដើមឡើយគឺគោរពតាមអនុសាសន៍ណែនាំរបស់សម្តេចហើយក៏ដូចជាខាងនីតិជាតិដែរអញ្ចឹងចូលរួមលើកទី1បាទអាតូមទួយមែនតែបេះដូងធ្វើធំបាទលើកទី1ដើម្បីឲ្យបាទខាងធនាគារក៏ដូចជាមីក្រូផ្សេងៗក៏ចូលរួមដើម្បីជួយប្រទេសជាតិជួយប្រជាជននិងជួយរដ្ឋាភិបាលដើម្បីចូលរួមកាត់បន្ថយនៅ COVID-19 នេះបាទអរគុណច្រើនបងច្រើនបាទអរគុណបាទតំណាងរបស់បាទលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយនឹងទស្សនាថាការពិព្រឹកមិញក្រុមការងារទូទាស់អនឡាញ TNM រួមនឹងអ្នកសារព័ត៌មានមួយចំនួនទៀតបាទដូចជាតតកជាទូទាស់ថ្នាក់ជាតិបាទបានផ្ដិតរូបភាពពីមួយកន្លែងទៅមួយកន្លែងបាទមានថា3កន្លែងចូលដល់4កន្លែងទៀតលោកកតុងបាទហើយបន្ទាប់ពីចែក3កន្លែងហើយក៏ទល់មុខនៅស្នងការដ្ឋានរាជធានីភ្នំពេញក៏មានការចែកម៉ាស់ដោយឃើញថាលោកហៀងរតនាអញ្ជើញអ្នកក្រុមការងារអ្នកសារព័ត៌មានក៏ដូចជាថ្ងៃត្រង់ហើយជ្រេលហើយលោកក៏អញ្ជើញអ្នកសារព័ត៌មានចូលទៅញ៉ាំបាយជាលក្ខណៈសាមគ្គីក្នុងនោះពីទឹកចិត្តបេះដូងណារួមចំណែកជាមួយនឹងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាតូម Capital PLC បាទដែលមានលោក Takahashi Akihiro ដែលជានាយកប្រតិបត្តិហើយខ្ញុំបាទសូមថ្លែងអំណរគុណជ្រាលជ្រៅហើយខ្ញុំក៏សូមនិយាយភាសាជប៉ុនបន្តិចបន្តួចបាទអាលីកាតូកូសាម៉ាស់តាកាហាស៊ីអាគីហ៊ីរ៉ូស្កូស៊ីដាកេបូរ៉ាសានណាស្កូស៊ីដាកេដែលជប៉ុនេសបានចេះភាសាបន្តិចបន្តួចបាទលោកកតុងនិយាយរសើបបងឥឡូវក្នុងនោះឃើញថាបច្ចេកទេសខ្ញុំចង់និយាយជាមួយនឹងការចែកអំណោយម៉ាស់ទៅដល់ពុជនីយដ្ឋានបាយ័នអញ្ចឹងណាកតុងខ្ញុំមិនចាំទេខ្ញុំដូចជាឃើញថាបាយ័ននៅទល់មុខនៅនឹងបាទនេះឃើញហើយបាទឃើញថាបុគ្គលិកទាំងអស់សบายចិត្តមែនតើដោយលោករតនាមានទឹកចិត្តឲ្យជាកាដូទៅដល់បុគ្គលិកបាទទាំងអស់ក៏ដូចជាបើភ្ញៀវអត់មានម៉ាស់អាចយកជូនក៏បានដែរដើម្បីរក្សាសុវត្ថិភាពសុខភាពទាំងអស់គ្នាមិនមែនរក្សាសុខភាពតែបុគ្គលិកធ្វើកិច្ចការនៅក្នុងនឹងទេអញ្ចឹងត្រូវតែការពារទាំងអស់គ្នាលាងដៃទាំងអស់គ្នាបើភ្ញៀវទេសចរណាឬក៏ភ្ញៀវចូលទទួលទានអាហារនោះអត់មានម៉ាស់គឺបកគលម៉ាស់ឲ្យគាត់ទៀតបាទមិនត្រឹមតែលាងដៃជាមួយនឹងជែលឬក៏អកលទេបាទ
ពីបេះដូងខ្ញុំបាទក៏សប្បាយចិត្តរីករាយឥតឧបមាចំពោះលោកហៀងរតនាក៏ដូចជាលោកតាកាហាស៊ីអាគីហីរ៉ូផងដែរបាទដែលមានចិត្តសប្បុរសធម៌ពីបេះដូងបាទពីបេះដូងអញ្ចឹងសង្ឃឹមថាតាកាហាស៊ីអាគីហីរ៉ូនឹងមានទឹកចិត្តបន្តទៀតចំពោះប្រជាជនកម្ពុជាក៏ដូចមន្ត្រីមូលដ្ឋានក៏ដូចកងកម្លាំងក៏ដូចអ្វីៗដែលរាជរដ្ឋាភិបាលត្រូវតែមានការរួមចំណែកជាមួយគ្នាមិនមែនពឹងតែរាជរដ្ឋាភិបាលកម្ពុជាទេថែមទាំងបេះដូងថែមទៅទៀតបាទអរគុណនៅព័ត៌មាននេះហើយខ្ញុំក៏សូមទុកវេទិកានេះជូនលោកកតុងបន្តទៀតថាមានព័ត៌មានអ្វីបន្តបាទនៅពេលដែលលោកហៀងរតនាជាមួយនឹងក្រុមការងារនៃព័ត៌មានទាំងអស់ដែលបានចូលទៅហូបបាយថ្ងៃត្រង់នៅឯភោជនីយដ្ឋានបាយ័នគឺយើងសង្កេតឃើញមានបុគ្គលិកបងប្អូនដែលជាអ្នករត់តុកអីជាដើមនេះគឺมันមានពាក់ម៉ាស់ការពារទេបាទដូច្នេះហើយបានយើងឃើញអំពីចំណុចដែលហាក់ដូចជាមានការខ្វះខាតម៉ាស់បាទនឹងហើយបានលោកហៀងរតនាលោកឧបត្ថម្ភម៉ាស់បាទជាច្រើនប្រអប់ទៅដល់បងប្អូនដែលបម្រើការនៅភូជនីយដ្ឋានបាយ័ននោះផងដែរហើយនៅក្នុងនោះក៏បានថ្លែងអំណរគុណទៅដល់លោកហៀងរតនាសូមស្ដាប់នៅសំឡេងទាំងស្រុងដូចតទៅថ្ងៃនេះខាងក្រុមការងារទទួលមានទជិតកម្ពុជាមាន PNM មាន TNM បូករួមទាំងខ្ញុំជាសប្បុរសជនដែលទើបធ្វើកិច្ចការជួយសង្គមហើយក៏បានមកញ៉ាំបាយនៅហាងបាយ័ននៅទៅមុខស្នងការរាជធានីភ្នំពេញហើយឃើញបងប្អូនធ្វើការងារមានការខ្វះខាតម៉ាស់ហើយណាមួយចង់ឲ្យបងប្អូនទទួលនៅការថែទាំសុខភាពបានល្អជូនទៅដល់ភ្ញៀវកិត្តិយសទាំងអស់ពិសេសភ្ញៀវចូលមកពិសារអាហារក្នុងហាងបាយ័នតែម្ដងណាដើម្បីមានម៉ាស់នេះអាចចែកជូនពួកគាត់បានឬមួយក៏អាចប្រើប្រាស់សម្រាប់បុគ្គលិកយើងនៅក្នុងភូមិឋានបយ័ននឹងផងដែរណាហើយហាងនេះជាហាងដែលខ្ញុំចូលចិត្តហើយមកឆ្ងាញ់ណាលោកចេះបងសូមទាំងអស់គ្នាសូមបង្កលជូនបងប្អូនណាចែកនេះប្រើចែកនេះប៉ះណាគាត់ណាអូខេណាអរគុណច្រើនណាអរគុណច្រើនបងអរគុណណាស់ដែលបានមកញ៉ាំអាហារនៅភោជនីយដ្ឋានបាយ័នហើយក៏ជូនមកដល់បងគ្រប់លោកគ្នាខ្ញុំសូមជូនពរឲ្យបងសុខភាពល្អការងារជោគជ័យបានសម្រាប់ដូចបំណងបងអរគុណច្រើនចា៎អរគុណបងប្អូនបងប្អូនអរគុណបាយអលលស្រីនេះហើយគឺជាសកម្មភាពសប្បុរសធម៌ដែលប្រមាណទីកន្លែងនេះបង្ហាញឲ្យយើងឃើញពីការរួមចំណែករបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital PLC ដែលមានតំណាងដោយលោកខៀងរតនានេះសកម្មភាពមនុស្សធម៌ជាការរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាជួយជ្រោមជ្រែងទៅដល់ការទប់ស្កាត់និងការរីករាលដាលនៃជំងឺ COVID-19 ទៅដល់មន្ត្រីរាជការកងកម្លាំងប្រាវុធឬក៏ប្រជាពលរដ្ឋជាទូទៅបាទហើយក្នុងមហិច្ឆតារបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom PLC នេះគឺនឹងបន្តសកម្មភាពបាទនៅតាមទីកន្លែងផ្សេងៗទៀតបាទដែល TNM នឹងផ្ដិតយកនៅទិដ្ឋភាពនៃការធ្វើសកម្មភាពសប្បុរសធម៌របស់ក្រុមហ៊ុនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital ក៏ដូចជាសកម្មភាពរបស់លោកហៀងរតនាជាបន្តហើយក្នុងនាមប្រជាពលរដ្ឋកម្ពុជាក៏សូមថ្លែងអំណរគុណចំពោះទឹកចិត្តដ៏ជ្រាលជ្រៅរបស់នាយកប្រតិបត្តិបាទនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital PLC គឺលោកតាកាហាស៊ីអាគីហេរ៉ូដែលបានរួមចំណែកយ៉ាងធំធេងហើយនឹងធ្វើជាគំរូដ៏ល្អដែលមិនទាន់មានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារធំធំណាមួយបានបង្ហាញនៅទឹកចិត្តនៃការរួមចំណែករបស់ខ្លួនជាមួយនឹងរាជរដ្ឋាភិបាលក្នុងការចែកនៅម៉ាស់ឬក៏ទឹកអាកុលឬក៏ឧបករណ៍បរិការផ្សេងៗទៅដល់មន្ទីរអង្គភាពពពន់នៅក្នុងជួររាជរដ្ឋាភិបាលកម្ពុជានោះទេហើយដូច្នេះហើយយើងចាត់ទុកថានេះគឺជាការចាប់ផ្ដើមមួយរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Atom Capital PLC ដែលនឹងអាចជំរុញឲ្យមានការរួមចំណែកយ៉ាងច្រើនពីបណ្ដាធនាគារក៏ដូចជាមីក្រូហិរញ្ញវត្ថុដទៃទៀតនៅក្នុងប្រជាជាតិកម្ពុជាដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលទប់ស្កាត់នូវការរីករាលដាលនៃជំងឺ COVID-19 បាទ